បាទជំរាបសួរបាទវិលមកជួបគ្នាទៀតហើយពាក់ព័ន្ធនឹងព័ត៌មានតារាក៏ដូចជាព័ត៌មានហួសចិត្តបាទថ្ងៃនេះខ្ញុំបាទក៏សូមលើកយកនៅពាក់ព័ន្ធនឹងតារាមួយគឺអ្នកនាងចោមច័ន្ទបាទហើយព័ត៌មាននោះគឺនិយាយថាមនុស្សស្មានថាអ្នកនាងចោមច័ន្ទស្រឡាញ់ឈើដល់ថ្នាក់នឹងផងបាទនេះគឺផ្ទះគាត់សិតតែឈើប៉និតតែម្ដងបាទពាក់ព័ន្ធនឹងគ្រឿងសង្ហារឹមដូចជាគ្រឿងតុបតែងហ្នឹងបាទសិតឈើប៉និតបាទស្អាតណាស់គាត់យកទៅដាក់ផ្ទះទាំងអស់បាទហើយចង់ដឹងថាព័ត៌មាននោះយ៉ាងណាសូមតាមដានអ្នកអស់គ្នាបាទអ្នកនាងចោមច័ន្ទដែលមហាជនស្គាល់ថាជាបងស្រីតារាស៊ិចស៊ីកញ្ញាដេនីខ្វាន់និងកំពុងមានទំនាក់ទំនងស្នេហាជាមួយបុរសវ័យក្មេងម្នាក់ហើយថែមទាំងមានជាប្រយភិបមិនចាញ់ប្អូនស្រីប៉ុន្មានឡើយនាពេលបច្ចុប្បន្នកាលពីពេលថ្មីៗនេះអ្នកនាងចោមច័ន្ទម្ដាយនាងល្អហួសរូបនេះក៏បានបង្ហោះរូបភាពជាច្រើនសន្លឹកលើបណ្ដាញ Facebook របស់ខ្លួនដែលនៅក្នុងរូបថតទាំងនោះស្ដែងច្បាស់ពីទិដ្ឋភាពទូទៅនៅក្នុងផ្ទះរបស់នាងសុទ្ធតែលម្អទៅដោយគ្រឿងសង្ហារឹមធ្វើពីឈើប្រណិតដែលមានតម្លៃថ្លៃថ្លៃមើលទៅហាក់ដូចជាចង់រស់នៅមែនទែនបាទក្នុងនោះផងដែរអ្នកនាងក៏បានបញ្ចេញសារយ៉ាងដូចនេះថាប៉ុន្មានថ្ងៃទៀតនិមន្តព្រះសង្ឃ4អង្គចូលផ្ទះហើយសង្ឃឈើស្រឡាញ់ណាស់ឲ្យតែរបស់ឆ្នៃចេញបាទសំទោសចេញពីឈើប្រណិតប្រណិតនិងផ្លែកគឺគិតមិនផុតពីខ្សែភ្នែកចោមច័ន្ទបានទេកំពុងរកកន្លែងតាំងពីព្រោះជន់ក្រោមពេញណែនអស់អរគុណចែកចែកនៅប៉ោយប៉ែតដែលចំណាយឲ្យជាងធ្វើជាងមួយខែបាទនេះជាពាក្យសម្ដីរបស់គាត់បាទហើយយើងចង់ដឹងថានិមន្តព្រះសង្ឃ4អង្គនោះបាទនេះគឺរូបព្រះពុទ្ធបដិមាហ្នឹងបាទហើយនឹងគ្រឿងហារឹមនៅក្នុងផ្ទះគាត់បាទនេះមើលឡើងយើងមើលបាទគឺស្អាតស្អាតណាស់មើលហើយចង់រស់នៅតែម្ដងបាទមើលចាស់បាទស្អាតស្អាតណាស់បាទនេះគាត់បាទបាទនេះក្រែម្ចាស់ស្ត្រីបាទស្អាតណាស់គាត់រៀបចំនឹងស្អាតបាទនេះគាត់មានអ្នកបោសស្អាតទៀតអឺរបស់គាត់មកអាខ្ញុំបែរកម្មចដៅគាត់ប្រើស្អាតដែរបាទតាមពេញចាំងទឺយ៉ាងអីបាទនេះសូមមើលបាទនេះគាត់កំពុងមើលខាងនេះគាត់លើកដាក់
ាន់បាទហើយព័ត៌មាននេះខ្ញុំបាទក៏សូមបញ្ចប់តែត្រឹមនេះបាទសូមអរគុណសម្រាប់ការតាមដានតាំងពីដើមដល់ចប់ហើយសូមជួយ Subscribe Like Comment និង Share ផងបាទដើម្បីបានព័ត៌មានថ្មីថ្មីពាក់ព័ន្ធនឹងព័ត៌មានតារាឬព័ត៌មានហួសចិត្តបាទពេលនេះខ្ញុំបាទនរោមសូមអរគុណសូមជម្រាបលា